សួស្តីបងប្អូននៅក្នុងថ្ងៃនេះវីដេអូរបស់ខ្ញុំគឺនិយាយអំពីការថតនៅពិធីបុណ្យអុំទូកខ្ញុំចង់បង្ហាញអំពីកាមេរ៉ាមួយគឺ Nikon D7200 ក្នុងវីដេអូនេះដែរគឺ3ចំណុចទាក់ទងទៅនឹង shutter speed ISO ហើយនឹង aperture ហើយបើសិនជាយើងចេះគ្រប់គ្រងពន្លឺដែលប្រើនៅចំណុចទាំង3ហ្នឹងគឺយើងអាចចាប់បានគ្រប់ស្ថានភាពនិងរូបភាពទាំងអស់ចង់បញ្ជាក់ដែរការបុណ្យអុំទូកនេះគឺធ្វើឡើងនៅខាងក្រោយផ្ទះខ្ញុំទេអូខេឥឡូវនេះកុំខាតពេលវេលាយើងទៅមើលទាំងអស់គ្នា